អ្នកមួយចំនួនយល់ថាបារាំងជាអ្នកនាំគ្រឹះសាសនាចូលស្រុកខ្មែរព្រោះដោយសារតែមហានគរបារាំងសេះបានត្រួតត្រានគរខ្មែរចំនួន90ឆ្នាំគឺជាផ្លូវការពីឆ្នាំ1863ដល់1953គេយល់ដូច្នេះក៏ព្រោះថានៅក្នុងសម័យបារាំងនេះហើយដែលមានការសាងសង់វិហារគ្រឹះសាសនាជាច្រើនកន្លែងដូចជានៅភ្នំពេញលោកកាទេដ្រាល់ដេភ្នំពេញនៅសេះសល់ដានាគីវិហារគ្រឹះសាសនាជាច្រើនទៀតនៅបណ្ដាខេត្តដូចជាក្នុងខេត្តកណ្ដាលបាត់ដំបងនិងកំពតជាដើមក៏ប៉ុន្តែការដែលយល់ថាបារាំងនាំគ្រឹះសាសនាចូលកម្ពុជាគឺជារឿងមិនពិតទាំងស្រុងទេជាក់ស្ដែងទៅគ្រឹះសាសនាបានចូលមកស្រុកខ្មែរតាំងតែពីមុនវត្តមានបារាំងមកជន់ទឹកដីខ្មែរទៅទៀតពោលគឺគ្រឹះសាសនាបានជ្រៀតចូលក្នុងសង្គមខ្មែរតាំងពីសតវត្សទី16មកម្ល៉េះគឺតាមរយៈបេសកកម្មផ្សព្វផ្សាយសាសនារបស់ហូឡង់ព័រទុយហ្គេនិងអេស្ប៉ាញអ្នកស្រាវជ្រាវជាតិបារាំងលោកហ្គូលយេយល់ឃើញថាពួកអឺរ៉ុបដែលចូលមកប្រទេសខ្មែរគឺជាក្រុមបេសកជនឃោសនាសាសនាគ្រឹះច្រើនជាងពួកធ្វើជំនួញប្រសិនបើគេតាមដានមែនទែនពីអតីតកាលគ្រឹះសាសនាបានចូលមកស្រុកខ្មែរពីច្រើនច្រកនិងច្រើនប្រភពនៅក្នុងសិភៅ La Cathédrale de la Rizière ប្រវត្តិ450ឆ្នាំនៃវិហារគ្រឹះនៅកម្ពុជាលោកអៅពែប៉ុងឈូបានបញ្ជាក់នៅក្នុងសេចក្តីថាអ្នកកាន់ជំនឿគ្រឹះសាសនានិងពួកឃោសនាគ្រឹះសាសនាបានមកផ្សាយសាសនានេះនៅស្រុកខ្មែរដោយឆ្លងកាត់ប្រទេសផ្សេងៗជាច្រើននៅក្នុងតំបន់ហើយដើម្បីដឹងពីប្រភពហូចូលជាដំបូងនៃគ្រឹះសាសនានៅកម្ពុជាគេគួរតែវិលទៅយល់បរិបទប្រវត្តិសាស្ត្រអឺរ៉ុបនិងប្រវត្តិសាស្ត្រខ្មែរសម័យកណ្ដាលនៅអំឡុងឆ្នាំ1579ហូឡង់បានពង្រីកខ្លួនខ្លាំងនៅអឺរ៉ុបហើយក្លាយជាប្រទេសអាណានិគមជំនួសព័រទុយហ្គេនិងអេស្ប៉ាញដូច្នេះហើយទើបដែនដីនៅអាស៊ីដែលព័រទុយហ្គេនិងអេស្ប៉ាញធ្លាប់កាន់កាប់ឬក៏ធ្លាប់ឆ្លងកាត់ផ្សាយសាសនាបែរជាត្រូវពួកហូឡង់ត្រួតត្រាវិញម្ដងនៅឆ្នាំ1612ពួកហូឡង់បានបង្កើតក្រុមហ៊ុនមួយនៅស្រុកឥណ្ឌាដើម្បីជួញដូរផ្ដាច់មុខតាមផ្លូវសមុទ្រនៅអាស៊ីនាវារបស់ក្រុមហ៊ុនហូឡង់នេះបានមកដល់ទន្លេមេគង្គនិងចុះចតនៅកំពង់ហ្លួងជាកំពង់ផែរបស់រាជធានីឧដុង្គនៅពេលដែលហូឡង់មកដល់ក្រុងឧដុង្គគឺមានពួកព័រទុយហ្គេនៅទីនេះស្រេចរួចស្រាប់ទៅហើយតាមឯកសារប្រចាំប្រទេសឈ្មោះកម្ពុជាត្រូវគេស្គាល់នៅអឺរ៉ុបអំឡុងឆ្នាំ1511ហើយស្គាល់នៅក្នុងសៀវភៅជាភាសាព័រទុយហ្គេនៅឆ្នាំ1527ហើយនេះហើយគឺក្នុងអំឡុងគ្រានោះដែលពួកផ្សាយគ្រឹះសាសនាកាតូលិកជាតិព័រទុយហ្គេមកដល់ស្រុកខ្មែរហើយផ្ដើមផ្សាយជំនឿគ្រឹះសាសនាមុនការមកដល់របស់ពួកហូឡង់បន្តិចផងចំពោះអ្នកស្រាវជ្រាវពីប្រវត្តិសាស្ត្រគ្រឹះសាសនាគឺលើកឡើងតែប៉ុន្មានឆ្នាំដែលពួកកាតូលិកព័រទុយហ្គេពួកចាមនិងពួកម៉ាឡេនៅស្រុកខ្មែរប៉ះទង្គិចវិសម្លាប់គ្នានាសម័យអង្គចាន់គឺក្រៅពីនោះគេយល់ថាស្រុកខ្មែរជាដែនដីមួយដែលមានចិត្តធរពីសង្គ្រាមស៊ីវិលនាទសវត្ស1980ក៏មានចំនួនច្រើនប្រទេសតាមរយៈការជួយគាំទ្រពីខាងក្រុមគ្រឹះសាសនាអ្នកខ្លះក៏នៅតែបន្តកាន់គ្រឹះសាសនានិងមានជំនឿលើព្រះយេស៊ូវគ្រីស្ទរហូតមកដល់សព្វថ្ងៃពួកគេនៅរលឹកដឹងគុណបុណ្យគ្រឹះសាសនាដែលបានធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់ពួកគេហើយបានបំភ្លឺផ្លូវពួកគេទៅកាន់ប្រទេសទី3ចំពោះពួកគេខ្លះដោយសារតែព្រះជាម្ចាស់ទើបធ្វើឲ្យពួកគេរួចផុតពីមជ្ឈរាជរបស់ខ្មែរក្រហមនៅកម្ពុជាវិហារគ្រឹះសាសនា La Cathédrale de Phnom Penh ត្រូវពួកខ្មែរក្រហមវាយកំទេចហើយសៀវភៅគ្រឹះសាសនាជាច្រើនត្រូវដុតបំផ្លាញនៅសម័យប៉ុលពតចំណែកនៅសម័យសពថ្ងៃខែតុលាឆ្នាំ2018អ្នកឆ្លើយឆ្លងព័ត៌មានឲ្យកាសែតគ្រឹះសាសនាមួយឈ្មោះថាឡាខွာបានឲ្យដឹងថាវិហារគ្រឹះសាសនាមួយទៀតនៅជ្រោយចង្វា
គឺ Carmel Notre-Dame de l'Espérance ក្បែរភ្នំពេញ ត្រូវវាកំទេច ក្នុងឆ្នាំ 2018 វិហារនេះ មានអាយុយ៉ាងហោច ប្រហែល 100 ឆ្នាំហើយ